ធ្វើវីដេអូស្លោក្តៅកណ្ដោម្ដងដល់នេះក៏ទៅរកខ្លួនឯងឃើញវីដេអូមុនបើណាឃើញវីដេអូដែលពួកខ្ញុំដេកកណ្ដោគឺប្រហែលជាដឹងហើយថាកណ្ដោរកខ្លួនឯងបាច់ទិញគេទេកណ្ដោខាងនេះវាលិចទឹកនៅខាងស្ពានទី1ស្ពានទី2នៅខាងអាងទំពាំងថ្មរ៉ែវាលិចទឹកអស់ទៅកណ្ដោវានៅតាមភ្លឺតាមខាងផ្លូវឯងហើយរន់ក៏មិនទៅជ្រៅដែលរន់រាក់គេចូលនៅសាទវៈអមានកន្លែងនៅគាត់នាំគ្នាទៅដេញស្រីពួកខ្ញុំស្រីទៅល4នាក់ទៅ4នាក់មានណាតបងអ្នកមួយបើថាឲ្យចាប់ខ្ញុំហ៊ានចាប់ទេកណ្ដោខ្លាចវាខំព្រៃខំបងខ្ញុំមកឈាមបើខ្ញុំហ៊ានចាប់ទេបើឲ្យចាប់បានតាតំបងណែដាក់មុំបានកណ្ដោមកវាច្រើនដែរកណ្ដោក៏រៀងច្រើនក៏រស់ស្រួលពិបាកទៅបាញ់បាក់ទៅនេះទេវានៅតាមរន់រាក់រន់ក្តាមក៏វានៅដែររន់ទឹកក៏វានៅដែរវាអត់មានកន្លែងនៅទឹកលិចអស់នៅខាងអាងទំពាំងថ្មយើងខាងស្ពានទី1ទី2ណាបើចង់ទៅរកខាងស្ពានទី1ខាងត្បូងស្ពានទី1យើងចុះទៅត្បូងតាមវាលស្រីតាមភ្លឺឃើញហើយកណ្ដោវាមាននៅខាងក្រៅតែណាតែកកាយរមើលរន់វាហើយដេញតាមដប់វានៅតាមដប់ច្រើនកណ្ដោខ្ញុំទៅគ្នាប្រហែលអ្នកជិត10គីឡូដល់មកកញ្ច្រែងធំមានណាឆ្អើផងដាក់ក្លាសេទុកគ្រឿនហូបអាស្រស់ខ្លះនេះក៏យកមកស្លក្តៅខ្ញុំយកមកស្លក្តៅម្ដងយើងឆ្អើក៏វាក្រៀមពេកយើងយកមកស្លក្តៅហូបស្រស់ខ្លះអានេះគេយកមកច្រាំមកស្លក្តៅហើយរើសយកមកតាធំទេយកមកស្លក្តៅនោះអាទុយដាក់ឆ្អើសារតែកដោស្រូវវាកដោនេះវាអត់សូវធំទេមានអាប្រេងមានតែពួកកដោបកង់អានេះដែលស្គាល់ប្រហែលជាស្គាល់កដោបកង់ហើយអ្នកខ្លះក៏ប្រហែលជាមិនចេះហូបទេវាបើផ្ទះខ្ញុំហូបទាំងអស់គ្នានេះមានណាត់តមទេសារតែយើងអ្នកស្រែយើងហូបរបស់ព្រៃរបស់ស្រុកស្រែកណ្ដោកែបហ៊ីញឯហូបបើពោះអីខ្លះហូបខ្លះមិនហូបផ្ទះខ្ញុំនោះនេះក៏ស្លក្តៅយើងក៏បានឆ្អិនហើយបុកគ្រឿងដូចតែយើងបុកគ្រឿងស្លទាស្លកប៉ាចាឯងយើងបុកគ្រឿងស្លក្តៅមកក៏ដាក់កណ្ដោមកកូរគ្រឿងឲ្យក្អូបឲ្យដាក់កណ្ដោមកដាក់កណ្ដោដាក់តែខ្ញុំប្រើជូរខ្សាំងហើយដាក់ទេប្រូច្រើនតែឲ្យវាក្តៅកាត់ឆ្អាបហើយម្ទេសយើងដាក់រៀងច្រើនដាច់ហើយវីដេអូនេះក៏មានអីច្រើនទេអរគុណដែលបានចូលទស្សនាពីដើមដល់ចប់បើឃ្លានស្លោកណ្ដោអីអាចឆាតមកបានចាខ្ញុំនាំត្រូកុំភ្លេចចុចតាមដានเพจខ្ញុំម្នាក់មួយផងអរគុណស្លោកក្តៅក៏ឆ្អិនល្មមហូបល្មម